សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទនេះហើយគឺជាដើមហេតុដំបូងដែលធ្វើឲ្យមនុស្សលោកយើងមានគំនិតបង្កើតរដ្ឋឬមួយក៏ប្រទេសនៅក្នុងយុគសម័យថ្មរលីងក្រោយពីបដិវត្តកសិកម្មមនុស្សនៅតាមតំបន់ខ្លះនៅតែបន្តរស់ទៅដោយការបរបាញ់ដូចពីមុនផងដែរក៏ប៉ុន្តែនៅក្នុងតំបន់ជាប់ទៅនឹងដងទន្លេសំខាន់ៗទាំង4គឺមានការអភិវឌ្ឍយ៉ាងលឿនបំផុតទាំងរបៀបរស់នៅទាំងចំនួនប្រជាជននិងរបៀបចាត់ចែងរៀបចំសហគមន៍ការអភិវឌ្ឍដែលបានឈានទៅដល់ដំណាក់កាលដ៏សំខាន់មួយនៅក្នុងប្រវត្តិនៃមនុស្សជាតិគឺការបង្កើតរដ្ឋរដ្ឋបានចាប់កំណើតដំបូងគេបង្អស់នៅអេស៊ីបដែលជាតំបន់ជាប់ទៅនឹងដងទន្លេនីលរដ្ឋកើតឡើងមុនគេនៅទីនេះគឺដោយសារតែកត្តាសំខាន់ពីរកត្តាសំខាន់ទី1គឺតាក់ទងទៅនឹងការបែងចែកប្រើប្រាស់ក្នុងការប្រកបរបរកសិកម្មដោយសារតែអេស៊ីបជាតំបន់ដែលកម្រនិងមានភ្លៀងធ្លាក់ប្រជាកសិករនៅទីនោះពឹងផ្អែកទាំងស្រុងទៅលើប្រភពទឹកដែលមាននៅលើដីស្រាប់ដើម្បីយកមកប្រកបរបរកសិកម្មរបស់ខ្លួនរៀងៗខ្លួនទៅតាមធម្មជាតិរបស់មនុស្សដែលគេឃើញអ្នកដែលស្ថិតនៅលើគឺច្រើនតែព្យាយាមចង់ទប់ទឹកដើម្បីប្រើប្រាស់តែខ្លួនឯងដោយមិនគិតទៅដល់អ្នកនៅដីក្រោមដែលជាហេតុធ្វើឲ្យមានចំនួនប្រកាសប្រជាគ្នាដណ្ដើមទឹកប្រើប្រាស់ដើម្បីបញ្ជៀសនៅចំនួនឥតឈប់ឥតឈរនេះមនុស្សក៏ចាប់ផ្ដើមមានមូលមតិគ្នាមួយគឺបង្កើតឲ្យមានមេដឹកនាំម្នាក់គឺស្ដេចដើម្បីទទួលបន្ទុកចាត់ចែងបែងចែកទឹកឲ្យសមាជិកសហគមន៍ទាំងអស់បានប្រើប្រាស់ដោយស្មើភាពគ្នាផងដែរកត្តាទី2ដែលនាំឲ្យមានការបង្កើតរដ្ឋគឺតម្រូវការសន្តិសុខនិងសុវត្ថិភាពមនុស្សសម័យដើមដែលជាអ្នកប្រមាញ់ក៏ជាអ្នកដែលចូលចិត្តធ្វើសង្គ្រាមផងដែរក៏ប៉ុន្តែសម្រាប់អ្នកដែលចាប់ផ្ដើមប្រកបរបរកសិកម្មគេនាំគ្នាទុកពេលមួយថ្ងៃគឺសម្រាប់តែសាបព្រោះភ្ជួររាស់ដាំដុះនិងប្រមូលផលហើយលែងចង់រវីរវល់នឹងការធ្វើសង្គ្រាមទៀតហើយក្នុងពេលជាមួយគ្នាពួកគេក៏ត្រូវការផងដែរនៅការអ្នកដែលការពារសុវត្ថិភាពរបស់ពួកគេក្នុងករណីដែលមានអ្នកយកអ្នកមកជាយីរំខានការរស់នៅមកលួចប្លន់សាច់ឬក៏ភោគផលដំណាំរបស់ពួកគេជាដើមដូច្នេះហើយប្រជាកសិករទាំងអស់នេះក៏មានគំនិតចង់ឲ្យសហគមន៍របស់ពួកគេគឺមានការរៀបជារចនាសម្ព័ន្ធត្រឹមត្រូវមានអ្នកដឹកនាំរក្សាសណ្ដាប់ធ្នាប់និងការពារសុវត្ថិភាពរបស់ពួកគេដោយសារតែកសិកម្មគឺជាសកម្មភាពដែលអាចដល់ផលច្រើនលើសពីតម្រូវការប្រចាំថ្ងៃប្រជាកសិករគឺអាចយកភោគផលមួយផ្នែកដែលសល់ពីតម្រូវការនេះម្នាក់បន្តិចរួមបញ្ចូលគ្នាដើម្បីយកទៅផ្គត់ផ្គង់សកម្មភាពរបស់រដ្ឋដើម្បីចិញ្ចឹមស្ដាច់និងកងទ័ពការអនុវត្តបែបនេះហើយដែលគេហៅថាការបង់ពន្ធជូនរដ្ឋរដ្ឋយកពន្ធពីប្រជាជនក៏ប៉ុន្តែរួមមានកាតព្វកិច្ចរក្សាសណ្ដាប់ធ្នាប់នឹងការពារសវត្ថភាពឲ្យប្រជាជនព្រមទាំងមានការនឹងមានភារៈចាត់ចែងបែងចែកធនធានឲ្យប្រជាជនអាចប្រើប្រាស់ដោយស្មើភាពគ្នាផងដែរបាទនេះគឺជាប្រវត្តិសាស្ត្ររបស់មនុស្សជាតិនៃការបង្កើតប្រទេសឬក៏រដ្ឋគឺដោយសារតែនៅពេលនោះគឺយើងបានវិវត្តមកឈប់រកបាញ់ភពបាញ់សត្វដើម្បីធ្វើជាអាហារក៏មកធ្វើជារបរកសិកម្មវិញម្ដងហើយដោយសារតែមានចំនួនជាច្រើនតាក់តងទៅនឹងទឹកដែលអ្នកខាងលើទប់មិនឲ្យហូរមកក្រោមធ្វើឲ្យគ្មានទឹកគ្មានអីធ្វើឲ្យមានចំនួនក៏បង្កើតជាស្ដាច់ដើម្បីឲ្យគ្រប់គ្រងប្រទេសដើម្បីឲ្យចែកឲ្យប្រជាជនស្មើគ្នានៅក្នុងការប្រើទឹកផងដែរ
បាននៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទព័ត៌មានទី2គឺមានចំណងជើងថាបើសិនជាមិនប្រមវិវត្តខ្លួនទៅជាអ្នកលក់នៅលើអនឡាញទេមុខរបរ3ប្រភេទនេះមិនយូរនឹងត្រូវបិទទ្វារសម័យកាលកាន់តែវិវត្តការរកស៊ីក៏ត្រូវតែត្រៀមខ្លួនផ្លាស់ប្ដូរគ្រប់ពេលវេលាផងដែរប្រសិនបើនៅពេលដែលទំលាប់ចាស់បុរាណដដែលដោយមិនមានអ្វីដែលថ្មីប្លែកសម្រាប់អតិថិជននោះទេអ្នកប្រកាសជាជួបការបរាជ័យនៅថ្ងៃមុខដ៏ខ្លីជាក់ជាមិនខានយោងតាមការស្រាវជ្រាវអាជីវកម្មក្នុងស្រុកនិងក្រៅស្រុកព្រមទាំងការជួបសម្ភាសផ្ទាល់ជាមួយនឹងអ្នកប្រកបរបររកស៊ីជាច្រើនអ្នកគឺ Business Cambodia សូមលើកយកនៅមុខរបរមួយចំនួនមុខរបរចំនួន3ប្រភេទដែលប្រឈមខ្លាំងនឹងការអស់ម៉ូយហើយអាចឈានទៅដល់ការបិទទ្វារនាពេលខាងមុខដ៏ខ្លីព្រោះតែមិនព្រមវិវត្តខ្លួនឲ្យទាន់សម័យកាលទីមួយគឺលក់សម្លៀកបំពាក់និងកាបូបកាលពីមុនឡើយអ្នកលក់សម្លៀកបំពាក់និងកាបូបស្ទើរតែ 99% គឺរងចាំអតិថិជនទៅទិញនៅនឹងកន្លែងដោយផ្ទាល់ក៏ប៉ុន្តែមួយរយៈកាលក្រោយមកនេះទម្លាប់ទាំងនេះក៏បានផ្លាស់ប្ដូរស្ទើរតែ 70% ទៅវិញហើយការផ្លាស់ប្ដូររបស់អ្នកលក់ទៀតសោតគឺដោយសារតែអ្នកទិញអ្នកលក់ភាគច្រើនគេផ្ដោតសំខាន់ទៅលើការលក់លើអនឡាញវិញអាស្រ័យហេតុនេះហើយអ្នកដែលគេជំនះជាមួយនឹងការខ្មាស់អៀនបានគេហ៊ានចេញមុខនៅលើបណ្ដាញសង្គមនោះគេនឹងមានអធិភាពខ្ពស់ជាងអ្នកដែលលក់តែនៅផ្សារភ្ជាប់ជាមួយនឹងទម្លាប់ចាស់ពោលគឺចាំតែអ្នកទិញទៅរកដោយខ្លួនឯងផ្ទាល់ទី2គឺលក់គ្រឿងសម្អាងមានអ្នកខ្លះខំធ្វើខ្លួនជាខ្ទើយដើម្បីលក់គ្រឿងសម្អាងហើយអ្នកខ្លះទៀតខំសាក់ស្ទើរតែគ្រប់ផលិតផលដើម្បីបង្ហាញឲ្យអតិថិជនរបស់ពួកគាត់ថាការប្រើប្រាស់ផលិតផលដែលគាត់កំពុងតែលក់នោះគឺជារបស់ល្អពិតដូចដែលគាត់បានប្រើឲ្យឃើញស្រាប់ចំណែកអ្នកខ្លះទៀតខំធ្លាកបំពាក់ខោចខ្លីដើម្បី live ជាវីដេអូនៅលើបណ្ដាញសង្គមដើម្បីបង្ហាញចំណាប់អារម្មណ៍ទៅដល់អ្នកទិញហើយការធ្វើបែបនេះសម្រាប់សម័យកាលបច្ចុប្បន្នគឺពិតជាមានប្រសិទ្ធភាពខ្លាំងណាស់គឺដោយអាចឲ្យការលក់របស់គាត់គឺមានការកើនឡើងស្ទើរតែជារៀងរាល់ថ្ងៃតែម្ដងហេតុដូចនេះអ្នកដែលមិនហ៊ានបង្ហាញខ្លួននៅលើបណ្ដាញសង្គមនោះទេចង់មិនចង់គឺការលក់នឹងថយចុះជាក់ជាមិនខានជាពិសេសគឺអាចឈានទៅដល់ការបិទទ្វារថែមទៀតផងនៅពេលខាងមុខចំណែកឯទី3ចុងក្រោយនោះគឺគ្រឿង accessory បាទនាពេលបច្ចុប្បន្ននេះការទិញគ្រឿង accessory អ្វីមួយដូចជាកាសទូរស័ព្ទឬក៏ឆ្នាំងសាកកុំព្យូទ័រជាដើមភាគច្រើននៃអ្នកទិញគេមិនចង់ទៅទិញនៅទីតាំងលក់ដោយផ្ទាល់ទៀតនោះទេព្រោះគេមិនចង់ទៅកន្លែងតថ្លៃទៅដល់ហាងហើយមិនទិញវិញធ្វើឲ្យខាតពេលវេលារបស់ពួកគេនិងមានអារម្មណ៍មិនល្អជាមួយអ្នកលក់ទៀតផងជាក់ស្ដែងប្រកែកមិនបានហាងលក់គ្រឿងអេសេសរីភាគច្រើនគេចាប់ផ្ដើមងាកមកលក់នៅលើអនឡាញច្រើនជាងការលក់នៅនឹងហាងផ្ទាល់វិញពលគឺវាធ្វើឲ្យចំណេញពេលវេលារបស់គេនិងធ្វើឲ្យអ្នកទិញស្គាល់ទីតាំងគេថែមទៀតផងចំណែកឯអ្នកទិញមើលតែនៅលើបណ្ដាញសង្គមហើយតថ្លៃនៅជាមួយនឹងបណ្ដាញសង្គមជាមួយអ្នកលក់ដោយផ្ទាល់គឺជាការស្រេចជាពិសេសអ្នកលក់គេមានសេវាកម្មដឹកជញ្ជូនទៅដល់ផ្ទះនិងតាមបណ្ដាខេត្តផ្សេងៗទៀតផងដើម្បីងាយស្រួលក្នុងការទទួលបានអីវ៉ាន់និងដោយសុវត្ថិភាពបាទនេះគឺជាមុខរបរទាំង3ដែលយើងត្រូវតែផ្លាស់ប្ដូរទម្លាប់មកត្រូវតែមកលក់ជាមួយនឹងអនឡាញខ្លះហើយនឹងលក់នៅតាមហាងនៅតាមផ្ទះខ្លះបាទបើសិនជាមិនដូច្នោះទេគឺយើងនឹងអាចចាញ់គេហើយព្រោះភាគច្រើនគឺគេលក់តាមអនឡាញទៅពេលនេះ
បាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទីទាំងពីរនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា